អានេះបាយមកវាអានេះបានត្រីអាំងអូបាយឡៅអីអូវាអឺឡៅកាលនេះយើងចង់និយាយរឿងកូនណាមកវានិយាយរឿងអីអឺខ្ញុំគិតថាកូនស្រីយើងមិនបាច់ឲ្យវារៀនបានវិញឆ្ងាយទៅដឹងព្រោះអីវាមិនផុតពីជាក្រានជើងឆ្នាំដែរណាមិនគិតអញ្ចឹងអូវាអឺឡៅខ្ញុំគិតថាខ្ញុំអត់ចង់ឲ្យវារៀនទេខ្ញុំចង់ឲ្យវាឈប់រៀនបាច់ខាតខ្ញុំគឺត្រូវវាឈប់រៀនតែខ្ញុំចង់ឲ្យខ្ញុំណាចង់ឲ្យកូនរៀនណាអូវាឲ្យវាចេះអានចេះអីមកគេហើយឲ្យវារៀនបានពេញពោះមានការងារធ្វើមិនចង់ឲ្យវាលំបាកណាអូវាម៉ែវាឯងកុំចេះជាខ្ញុំដាច់ខាតគឺខ្ញុំត្រូវឲ្យចាំថាឈប់រៀនឥឡូវម៉ែវាហៅកូនមកឲ្យវាឯងគិតអញ្ចឹងហើយតែអញ្ចឹងទៅចាំចាំថាអើចាំថាពុកហៅកូនមុននឹងពុកសម្ដេចចិត្តឲ្យកូនឈប់រៀនហើយចាំមិនក៏ឲ្យកូនឈប់រៀនពុកយល់ថាកូនស្រីខំរៀនដល់ណាក៏មិនណែមិនផុតចង្រាត់ជើងឆ្នាំងដែរហើយសំខាន់គឺពុកឲ្យកូនឈប់រៀនឲ្យកូនឯងជួយមើលការងារផ្ទះម៉ែឯងហ្នឹងឥឡូវពុកថាឲ្យឈប់គឺត្រូវតែឈប់ចាពុកម៉ែជិះទូម៉ែចាលោកតាគ្រីកូនកូនបានឲ្យជិះម៉ូនេះកូនជិះម៉ូតូបូនទៅម៉ែកូនបាទម៉ែម៉ែម៉ែកានេះកូនធ្វើការបើប្រាក់ខែដំបូងកូនជូនម៉ែណាម៉ែនេះប្រាក់ខែដំបូងរបស់កូនកូនកូនមានទុកលុយចាយខ្លួនឯងខ្លះហើយណូកូនបាទម៉ែកូនទុកឲ្យតើសម្រាប់ចាយវាខ្លួនឯងអឺលបងអើយតើណាមកចុះមកគួយលេងសិនយ៉ាងម៉េចហើយលបងខ្ញុំលឺនេះនិយាយថាលបងឯងឈប់ឲ្យចន្ទថាទៅទៅរៀនលបងអើយមកឈប់ឲ្យសំណក់ក្មេងឲ្យគ្នារៀនតូក្រែងបានលោធ្វើការដោយកូនខ្ញុំហើយនេះកូនខ្ញុំខ្ញុំជាសត្រីមីម៉ាយផងខ្ញុំឲ្យកូនខ្ញុំរៀនហើយគេយកលុយប្រាក់ខែមកឲ្យខ្ញុំនេះមិនមែនឲ្យពូគួរណាតឲ្យឯងចន្ទថាគ្នាអាចទៅរៀនបានដូចគេដូចឯងទៅព្រោះចឹងនិយាយថាមនុស្សស្រីនិងមនុស្សប្រុសអាចមានសិទ្ធិរៀនដូចគ្នាបានតើពូគួរណាតឲ្យគ្នាទៅរៀនដូចគេដូចឯងតើពូអញ្ចឹងខ្ញុំគិតខុសហើយនេះអើយដែលខ្ញុំឲ្យកូនខ្ញុំឈប់រៀនចាមិនអីទេលោកបងយើងដឹងខុសហើយយើងថាបើឲ្យកូនចូលរៀនពីតូព្រោះនាងក៏មិនឈប់ដែរអញ្ចឹងឲ្យនាងរៀនឲ្យបានចេះដឹងក្រែងលោកបានធ្វើការដោយកូនខ្ញុំណាលោកបងមិនមែនណាលោកពូលោកពូគិតនេះគឺត្រឹមត្រូវហើយដែលលោកពូចាប់ភ្នាក់រលឹកប៉ុណ្ណឹងអត់ទាន់ហួសពីទេសម្រាប់ចន្ទថានោះលោកពូអឺអញ្ចឹងនេះខ្ញុំអរគុណអ្នកច្រើនហើយឥឡូវខ្ញុំជម្រាបលាទៅប្រទេសហើយនេះបាទសុខសប្បាយតាមផងណាលោកពូម៉ែវាខ្ញុំសម្រេចចិត្តថាឲ្យកូនទៅរៀនវិញណាម៉ែវាមែនទេគ្រូអឺហើយស្អែកកូនឯងរៀបចំលឿនពាក្យទៅរៀនទៀតទៅអរគុណលោកពូអញ្ចឹងយើងហូបបាយតែម្ដងហើយអូវាអឺតោះយើងហូបបាយចឹង